ជិតដល់ថ្ងៃប្រកួតទៅហើយកីឡាករមឿនមេឃាប្រកាសដកខ្លួនចេញពីការប្រកួតនៅក្នុងកម្មវិធីគុនខ្មែរ Super Fight តើអ្នកណាអាចជំនួសមឿនមេឃានៅក្នុងការប្រកួតតំណែងគូឯកនេះបានខណៈដែលលោកសឿវណ្ណៈបានបង្ហោះសារបែបនេះក្រោយពីវត្តមានមឿនមេឃាត្រូវបានដកខ្លួននៅក្នុងកម្មវិធីដកកក្រើកជិតដល់ថ្ងៃប្រកួតនេះផងដែរបងប្អូនអ្នកគាំទ្រវិស័យប្រដាល់គុនខ្មែរជាតិនិងអន្តរជាតិប្រកាសជារងចាំជាមួយនឹងការប្រកួតដកកក្រើកមហាប្រតិការបាទគុនខ្មែរ Super Fight ដែលមានការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ Foreman Tournament Marathon ទម្ងន់60គីឡូក្រាមដែលមានកីឡាករបេក្ខភាពគុនខ្មែរយើងចំនួន2រូបនិងកីឡាករមកពីប្រទេសអេស្ប៉ាញចំនួន2រូបត្រូវប្រកួតម៉ារ៉ាតុងដណ្ដើមខ្សែក្រវ៉ាត់ដែលនៅក្នុងនោះកីឡាករអេស្ប៉ាញមានMario Alvarez ដែលធ្លាប់ឈ្នះឈុតសេរីវ៉ាន់ថងនិងកីឡាករ Julio ផងដែរហើយបេក្ខភាពគុនខ្មែរយើងមានកីឡាករធុនវណ្ណានិងរិនដេវីតប៉ុន្តែឥឡូវនេះរិនដេវីតត្រូវបានដកខ្លួនហើយមិនទាន់រកអ្នកជំនួសបាននោះទេក៏ស្រាប់តែមឿនមេឃាជិតដល់ថ្ងៃប្រកួតទៅហើយក៏ប្រកាសដកខ្លួនចេញពីការប្រកួតផងដែរតើបងប្អូនគិតថាទម្ងន់63គីឡូក្រាមកន្លះរូបណាដែលស័ក្តិសមជំនួសនិងសមត្ថភាពរបស់មឿនមេឃាតំណាងឲ្យគូឯកប្រចាំកម្មវិធីនេះផងដែរគូបញ្ជាក់ឲ្យដឹងផងដែរថាប្រសិនបើមេឃមេឃាមិនដកនៅការប្រកួតនេះគឺការប្រកួតនឹងធ្វើឡើងនៅថ្ងៃទី5ខែតុលាឆ្នាំ2024នេះបាទហើយកីឡាករដែលត្រូវជួបជាមួយនឹងកីឡាករមឿនមេឃាគឺកីឡាករអេស្ប៉ាញកាត់ម៉ារ៉ូកូដែលមានឈ្មោះថាអាប់ឌីយ៉ាហ្វាតាបាទចឹងមឿនមេឃាគាត់ត្រូវប៉ះជាមួយនឹងកីឡាករកូនកាត់ពីសាសអេស្ប៉ាញម៉ារ៉ូកូឥឡូវនេះមឿនមេឃាគឺបានដកខ្លួនចេញពីការប្រកួតទៅហើយនៅក្នុងនោះលោកសឿវណ្ណៈដែលជាស្ថាបនិកគុនខ្មែរ55 Super Fight បានមហោសានៅលើបណ្ដាញសង្គមផ្លូវការរបស់គាត់ថាជិតដល់ថ្ងៃប្រកួតទៅហើយគូឯកប្រចាំកម្មវិធីគឺមឿនមេឃាត្រូវជួបជាមួយនឹងកីឡាករអេស្ប៉ាញម៉ារ៉ូកូដែលមានឈ្មោះថាអាប់ឌីយ៉ាហ្វាតាត្រូវបានដកខ្លួនដោយសារតែមឿនមេឃាគាត់មិនអាចបន្តនៅការប្រកួតនេះបានហើយបងប្អូនប្រិមិត្តគិតថាអ្នកណាអាចជំនួសមឿនមេឃានៅក្នុងជំនួបជួបជាមួយនឹងកីឡាករអេស្ប៉ាញម៉ារ៉ូកូនេះបានមឿនមេឃាបើយើងគិតទៅបងប្អូនប្រិមិត្តនៅក្នុងប្រភេទតំនឹងនេះបាទគឺនៅសល់តែគាត់ម្នាក់ទេបងប្អូនប្រិមិត្តដោយសារតែបច្ចុប្បន្នហ្នឹងបាទគឺមិនសូវមានទេគីឡូ63កន្លះហ្នឹងបងប្អូនបាទយើងអាចយានីណៃគាត់65មិនដឹងថាគាត់អាចសម្រកមក63កន្លះបានដែរឬក៏យ៉ាងណាហើយបើមឿនសុខហុចបាទខ្ញុំជឿជាក់ថាគូនេះអាចនឹងជំនួសដោយមឿនសុខហុចដោយសារតែបច្ចុប្បន្នមឿនសុខហុចគឺគាត់ឈរនៅក្នុងបាទតំណែងគីឡូ63កន្លះនេះតែម្ដងហើយបើចាត់មុនហ៊ឿនគាត់គ្រោះថ្នាក់ចរាចរណ៍បាត់ទៅហើយអញ្ចឹងបងប្អូនប្រិមិត្តបាទចូលរួមខមមិនលោមើលគូនេះតើអ្នកណាជំនួសប្រសិនបើរកអ្នកជំនួសមិនបានទេអាចនឹងប្រឈមមុខនៅក្នុងការលុបគូនេះចោលបាទអាចប្រឈមមុខនៅក្នុងការលុបគូនេះចោលចាំមកយើងលុបចោលពិតជាស្ដាយសម្រាប់កម្មវិធីជិតដល់ថ្ងៃប្រកួតទៅហើយបងប្អូនប្រិមិត្តបាទហើយកីឡាករគុនខ្មែរយើងបច្ចុប្បន្នប្រកួតញឹកញាប់ច្រើនកម្មវិធីបាទស្ទើរតែរកពេលសម្រាកអត់បានដែលជាហេតុធ្វើឲ្យពួកគាត់នឹងមានបញ្ហាសុខភាពបាត់បែកបាទមានបញ្ហាឈឺសាច់ឆ្អឹងឆ្អែកអញ្ចឹងទៅបងប្អូនប្រិមិត្តបាទហើយពិបាកនៅក្នុងការរកកីឡាករខ្លាំងមែនទែនបាទដោយសារតែធនធានរបស់យើងគឺមានតិចសម្រាប់កីឡាកររបស់យើងបាទហើយគូនេះបងប្អូនគិតថាអ្នកណាអាចជំនួសបានដែលការប្រកួតនឹងធ្វើឡើងនៅថ្ងៃទី5ខែតុលាខាងមុខនេះហើយបាទហើយសម្រាប់ជំនួសគីឡូ60បាទឥឡូវនេះគឺយើងមានច្រើនបាទតែគីឡូ63នេះគឺអត់សូវមានអ្នកជំនួសទេអញ្ចឹងបងប្អូនកុំភ្លេចបាទចូលរួមខមមិននៅខាងក្រោមវីដេអូទាំងអស់គ្នាថាតើកីឡាកររូបណាដែលបងប្អូនពេញចិត្តឲ្យជំនួសមឿនមេឃានៅក្នុងការប្រកួតនេះផងដែរបាទការចែករំលែករបស់ខ្ញុំបាទអរគុណច្រើនជម្រាបលា